សូមជម្រាបសួរក៏ដូចជាសូមស្វាគមន៍មកកាន់ Page Conti Furniture Shop។ ក្នុងថ្ងៃនេះនាងខ្ញុំសូមបង្ហាញជូនជាមួយនឹងប្រភេទម៉ូតគ្រែដែកក្បាលឈើទំហំខ្នាត1ម៉ែត្រគុណគុណនឹង2ម៉ែត្រជាប្រភេទម៉ូតគ្រែដែលមានតម្លៃសមរម្យគុណភាពល្អសាច់ដៃបន្ទះរនាបសាច់ដែកក្រេះមាំធ្ងន់ញឹកល្អមានដែកពណ៌ខ្មៅជាប្រភេទទឹកថ្នាំដែលល្អជាប់មិនច្រេះមិនហើរពណ៌មិនបាច់ទឹកថ្នាំ។ សម្រាប់កម្ពស់នៃក្បាលគ្រែផងដែរគឺមានរហូតដល់40សង់ទីម៉ែត្រគឺខ្ពស់ងាយស្រួលក្នុងការផ្អែកអានសៀវភៅឬក៏មើលទូរទស្សន៍ផ្សេងៗគឺងាយស្រួលក្នុងការប្រើប្រាស់ដែលសម្រាប់ប្រភេទម៉ូតគ្រែនេះផងដែរគឺយើងមាននៅក្នុងស្តុករហូតដល់5ខ្នាតដែលសម្រាប់ទម្ងន់ក៏ដូចជាទំហំនៃគ្រែគឺគុណភាពមិនដូចនឹងតម្លៃតែម្ដងមានន័យថាជាប្រភេទម៉ូតគ្រែដែលបន្ទះរនាបមាំធ្ងន់ញឹកមែនតើបងប្អូនដែលឥឡូវនេះផងដែរគឺយើងមានជា promotion បញ្ចុះតម្លៃទៅលើគ្រប់ខ្នាតសម្រាប់ម៉ូតគ្រែក្បាលឈើសម្រាប់ទាំង5ខ្នាតបងបងដែលត្រូវការជាមួយនឹងប្រភេទខ្នាតដែលសម្រាប់ការគេងម្នាក់ឯងគេង2នាក់គេង3នាក់ឬក៏គេង4នាក់ជាលក្ខណៈគ្រួសារក៏អាចបើកការកម្មង់បានជាមួយនឹងខាងយើងខ្ញុំជាមួយនឹងប្រភេទម៉ូតគ្រែក្បាលឈើដែលកាន់តែងាយស្រួលបងប្អូនអាចបន្ថែមជាមួយនឹងប្រភេទពូកគ្រប់ប្រភេទបានដែលសម្រាប់ថ្ងៃនេះនាងខ្ញុំលើកយកជាមួយនឹងប្រភេទពូកអេប៉ុងកម្រាស់9ហ៊ុនខ្នាត1ម៉ែត្រគុណគុណ2ម៉ែត្រក្នុងការប្រើប្រាស់ដែលយើងបន្ថែមនូវគុណភាពសម្រាប់គ្រែដែលយើងអាចប្រើបានកាន់តែយូរឆ្នាំដែលក្រៅតែប្រភេទម៉ូតពូកអេប៉ុងនេះផងដែរគឺយើងមានពូកច្រើនមែនទែនសម្រាប់ជ្រើសរើសដែលយើងមានជាប្រភេទពូករសពូកអេប៉ុងពូករសខ្ចប់ប្រភេទពូកកៅស៊ូក្រាបទៅតាមតម្រូវការក៏ដូចជាចំណង់ចំណូលចិត្តរបស់អតិថិជនដូច្នេះសម្រាប់បងបងដែលមានចំណាប់ផ្សេងៗទៅលើប្រភេទម៉ូតគ្រែពូកកម្រាស់ពូកក្តៅផ្នែកកាយគ្រប់ប្រភេទបងប្អូនអាច chat ចូល page ឬក៏អាច call ទំនាក់ទំនងតាមលេខទូរស័ព្ទ3ខ្សែខាងលើសម្រាប់ចម្ងល់ផ្សេងៗបងប្អូនអាចទម្លាក់ជា comment នៅខាងក្រោមបានអរគុណ។